បាទនេះសួរតែជំនាញសាភៀមបាទហើយនេះគឺយើងមានពូនគ្រឿងពេញពេលប្រឹកតែឥឡូវនៅសល់តែ3គ្រឿងទេដល់សារតែមួយទៀតគឺយើងដឹកយកឲ្យជឿនៅព្រំដែនខ្មែរវៀតណាមនៅបកខាងបកបាទហើយថ្ងៃនេះគឺយើងមានអរិយជនអាចមើលឃើញក្នុងវីដេអូគឺទាំងអាជំនាញ model ហើយតែខ្ញុំបញ្ជាក់ទៀតគឺរថយន្តនេះគឺ2500បាទយើងមានអរិយជនមាន3គ្រឿងតែមួយគ្រឿងគឺយើងដឹកខ្ញុំបានយ៉ាងចឹងបាទហើយរាល់ដងខ្ញុំនិយាយពីការបិទភៀមតែអានេះគឺអរិយជនផ្នែកអំតិចគឺយើងឲ្យគាត់មើលរថយន្តស្រីដំណើរនេះបាទប្រភេទ MPV បាទវិញគឺមាន logo ផុសនៃរថយន្ត Alphard បាទហើយ logo របស់ Toyota គឺផុសចេញមកតែម្ដងបាទចំពោះរថយន្តនេះវិញគឺ model Hyundai Staria បាទ2024នេះគ្នាក្រុមការងារបានបិទព្រៀមការពារទឹកដំទៅលើរថយន្តរបស់គាត់មកជុំក៏ដូចជាព្រៀមការពារកម្ដៅថ្ងៃទៅលើកញ្ចក់រថយន្តរបស់គាត់មកជុំដូចគ្នាបាទហើយអតិថិជនអាចមើលបានគឺយើងបាត់បានស្អាតបាទមើលតាមភ្នែកមើលតាមអីគឺអត់ដឹងតែបាត់ទេលើកលែងតែយើងយកដៃកែទេបាទលើកលែងយើងយកដៃកែបាទយើងដឹងតែបាត់ហើយចំពោះរឿងនេះគឺយើងដឹកជូនភ្ញៀវដែរខាងនេះគឺខាងបែកកំពុងសៅវិញល្ងាចបន្តិចមានឡាន trailer ឡានស្លាយគឺយកគេមកដឹកដូចគ្នាបាទអាឡៃលេផោទៅខាងនេះហើយគឺយើងទៅពីភ្ញៀវអស់នៅមែនតើបាទហើយក៏ជារថយន្តនៅក្នុងក្តីសម័យរបស់ខ្ញុំដែរ